来時光是個極遠的奢望，來面對每個灰色現實，從來純白亦會有漆黑。提起，而其實我還記得，常隱藏的門怎樣開？那鎖匙本來早已在。若有日前步去，這一生會變改，方知其實我也都可被愛。មានការច្រើនណាស់រំខានផងណាចាប់បានខ្ញុំទទួលភ្ញៀវខ្លួនឯងតែខ្ញុំមិនសូវស្គាល់អតិថិជនក្រុមហ៊ុនទូកយ៉ាងណាពឹងឲ្យជួយមើលផងណាបានទេកុំព្រួយអីពួកយើងនឹងជួយទទួលភ្ញៀវក្រុមហ៊ុនជូនអរគុណហើយចឹងនៅពេលដែលចប់បនសពបងថ្លៃខ្ញុំហើយនោះបងស្រីខ្ញុំនឹងឃ្លាការងារជាមួយនឹងពួកលោកណាអ្នកណាជាអ្នកទទួលខុសត្រូវក្នុងការរៀបចំបុណ្យសពនេះគឺខ្ញុំបើមានពេលទៅជាមួយខ្ញុំបន្តិចទៅមើលរបស់សែនទាំងអស់ហើយនឹងប្រាប់រឿងលម្អិតបុណ្យសពនៅយប់នេះបាទបងតែងជាមួយដែរអាចារ្យកាត់ចិត្តខ្លះទៅព្រោះត្រូវទទួលភ្ញៀវទៀតអ្នកផ្សេងឃើញនាងយំឡើងហើមភ្នែកវាមិនល្អទេមិនឲ្យខ្ញុំយំយ៉ាងម៉េចទៅសក់ស្កើជូនដំណើរសក់ខ្មៅខ្ញុំមានកូនប្រុសតែម្នាក់គេស្លាប់បែបនេះខ្ញុំទទួលយកមិននឹងបានទៅរឿងនេះខ្ញុំយល់ហើយខ្ញុំយល់មុខត្រកូលអីទើបអមស្រីទៅមើលខុសត្រូវបុណ្យសពហៅឡាន់ចិត្តខ្ញុំចង់ឲ្យនាងធ្វើជំនួសឲ្យខ្ញុំធ្វើមិនល្អទេតកូលអេងណាមានមុខមានមាត់នាងមិនចង់ឲ្យគេនិយាយដើមទេដឹងអីតែខ្ញុំមិនចង់ឲ្យស្រីនឹងរវល់រឿងគ្រួសារយើងហើយឲ្យធ្វើម៉េចគេការចូលតកូលអេងហើយតែយប់នេះខ្លំមើលស្រោមសម្បត្តិឲ្យបានល្អកុំឲ្យគេយកទៅបានអាហ្វុងល្អហើយដែលមាននាងពេលនេះខ្ញុំច្បុកច្បល់ខ្លាំងណាស់យើងពីរនាក់ជាមិត្តនឹងគ្នាខ្ញុំត្រូវនៅខាងនាងស្រាប់ហើយអញ្ចឹងនាងមិននៅផ្ទះខ្ញុំ2-3ថ្ងៃសិនបានទេបានចិត្តដល់ហើយអេផ្ញើទៅហងឆាំងមិញថ្ងៃនេះគេធ្វើបុណ្យសពនាងចង់ចូលទៅស៊ើបវាមិនល្អទេហើយខ្ញុំមិនខ្វល់សុជីវធម៌ទេតែពេលដឹងថាការស្លាប់អេងហៅឡានពាក់ព័ន្ធនឹងជាសៀវធានតែចង់មកមើលបន្តិចព្យាយាមកុំរំខានគេខ្ញុំដឹងហើយតែខ្ញុំគិតថាអេងហៅឡានស្គាល់មនុស្សច្រើនពួកយើងចាំលួចមើលថាមានអ្នកណាចិញ្ចោខ្លះក្រែងលោកបានតម្រុយខ្លះពីអ្នកឯងជាអ្នកណាមិនក៏និយាយពីកូនប្រុសខ្ញុំសួស្តីខ្ញុំតកោយ៉ាងនៅក្រុមសង្កេតទី1អង្គភាពសិនជាខាងកាតយ៉ាងសិនសៀវកំពុងសង្កេតរឿងក្តីកូនប្រុសអ្នកស្រីជួនជាដឹងថាបនសពកូនអ្នកស្រីរៀបចំណាគេនេះបានជាចង់ចូលមកមើលចង់ស៊ើបរឿងអីដែរឬព្រោះតែការស្លាប់កូនប្រុសខ្ញុំមានអ្វីប្លែកតាមពិតយើងបានតម្រូវថ្មីមកហើយតែចង់សួរថាអ្នកស្រីមានដឹងទេតាមពិតមិនប្រញាប់ទេចប់បុណ្យសពសិនចាំណាត់និយាយក៏បានដែរមិនអីទេចង់សួរពេលនេះក៏សួរចោះតែពេលនេះពិធីជិតចាប់ដើមហើយចាតាន់ពេលត្រូវតែប្រញាប់ស៊ើបខ្លាចកូនប្រុសខ្ញុំស្លាប់បិទភ្នែកមិនចិនខាងក្នុងមានបន្ទប់ទំនេរឆាប់ប្រាប់ខ្ញុំមកស៊ើបបានអ្វីខ្លះចូលទៅក្នុងនិយាយគ្នាចាមុនអ៊ីងហៅឡានស្លាប់មានអ្វីខុសប្លែកដែរទេមុននេះគេបានជួបអ្នកណាខ្លះមុនស្លាប់មួយជប់គេបានណាត់មិត្តភ័ក្តិទៅផឹកស្រាមកដល់ផ្ទះម៉ោងប្រហែលមិនដឹងទេព្រោះខ្ញុំលក់ទៅហើយព្រឹកឡើងខ្ញុំមិនទាន់ភ្ញាក់គេក៏ចេញទៅហែកទឹកនៅខាងក្រៅក្រែងថាបានតម្រុយអីថ្មីមកហើយគឺអញ្ចេះទេមានអ្នកប្រាប់ថានៅថ្ងៃកើតហេតុគេដូចជាបានឃើញមហាចៅយាយសៀធាតបង្ហាញខ្លួនលើទូកអេងហៅឡាន់ហើយដូចជាទាស់គ្នាទៀតផងថាម៉េចយាយសៀធានណាបងមើលខុសត្រូវមិនអត់ទេបងប្រហែលត្រូវហៅផងទៅពីគ្រោះរឿងការងាររេហើយលូណាមកលឿនណាស់ត្រូវហើយព្រោះយប់នេះក្រុមហ៊ុនមានការងារត្រូវធ្វើទើបឆាប់មកគោរពសពកាត់ចិត្តខ្លះទៅអរគុណនេះអាហ្វាំងគាត់គឺរេដែលចាំជួយបងរហូតមកអរគុណដែលបានជួយមើលបងខ្ញុំកុំគូសំអីខ្ញុំនឹងបងស្រីឯងស្គាល់គ្នាយូរហើយត្រូវហើយនេះនាមមកបានខ្ញុំមានការអីទេរកខ្ញុំចុះបាទ
ចូលទៅអង្គុយទៅ បាទ ព្រោះតែឯងឯងធ្វើឲ្យកូនប្រុសយើងស្លាប់ អាយ៉ាម៉ៃលីងកុំឈឺឆានចឹងអីមិនដឹងជាសៀធានជាពុកនាងអី ម៉ាក់មានរឿងអី មុនហៅឡាន់ស្លាប់ឯងទៅរកគេលឺទូឯងច្បាស់ជាឲ្យឯងទៅគម្រាមយកលុយហៅឡាន់អញ្ចឹងតើទើបឯងដុកហៅឡាន់ឲ្យឆាប់យកលុយឲ្យពេលគេឲ្យទើបឯងរួមដៃជាមួយឯងសម្រាប់គេយកទ្រព្យសម្បត្តិមែនទេ នេះមានរឿងអីទៅ បើគ្មានផតាំងក៏មកចោតប្រកាន់បងស្រីខ្ញុំអី ម៉ាដាមគេស៊ើបដល់ដឹងច្បាស់ហើយគេចង់មកប្រាប់យើងថាមានផោះតាងមិនជឿសួរគេមើលទៅ គឺអញ្ចេះទេយើងមានសាក់សីឃើញហាត់ការនៅថ្ងៃដែលអេងហៅឡាន់ស្លាប់គេបានឃើញជាសៀធានតោះសម្ដីជាមួយនឹងអ៊ីវហៅឡាន់នៅលើទូកម្យ៉ាងទៀតយើងស៊ើបដឹងថាមុនថ្ងៃអេងហៅឡាន់ស្លាប់ជាសៀធានប្រើឲ្យកូនចៅទិញម៉ាស៊ីនឆក់ហើយចំណុចក្រហមនៅលើកអេងហៅឡាន់ជារបួសស្តៀងនឹងកើតពីម៉ាស៊ីនឆក់ដូច្នេះទើបយើងសង្ស័យថាគេត្រូវឆក់ដល់សន្លប់ហើយធ្លាក់ចូលសមុទ្រក្រោយមកក៏លង់ទឹកស្លាប់ម្យ៉ាងទៀតពេលនេះជាសៀធានរត់បាត់ហើយយើងមានហេតុផលជឿថាគេកិច្ចពីកំហុស ច្បាស់ហើយនៅកូនប្រុសយើងទៅហែលទឹករាល់ព្រឹកគេមិនអាចលង់ទឹកស្លាប់ទេនាងឲ្យឪនាងចាត់ការនាងធ្វើឲ្យកូនប្រុសយើងស្លាប់កុំមកសម្ដីល្ខោនធ្វើពុតជាខំប្រឹងជួយគេនាងនេះអាក្រក់ណាស់ឯងពូកែសម្ដីល្ខោនណាស់ឯងធ្វើឲ្យកូនប្រុសយើងស្លាប់សោះចង្រៃ មិនលេងស្នប់ឲ្យសិនទៅ ខ្ញុំមិនដឹងទេថាជាសៀធានត្រមអី ឯងនៅហ៊ាននិយាយកុហកទៀតច្រើនឆ្នាំមកនេះឯងនិយាយកុហកមករហូតយើងឈប់ជឿឯងហើយឯងធ្វើឲ្យហៅឡាន់ស្លាប់សងកូនប្រុសយើងមកសងកូនយើងវិញមកឯងឆាប់ឆាប់ចូលមកបើក្រនបើឯងនិយាយជាមួយហៅឡាន់ទៅស្បត់ទៅថាឯងមិនបានធ្វើនិយាយទៅ លូណាក្រោកឡើង បានហើយ អ្នកស្រីចោទថាលូណាសម្រាប់មនុស្សត្រូវមានផតាំងកុសលវិចារបញ្ជាក់ថាកូនអ្នកស្រីស្លាប់ដោយអបតហេតុហើយដែលសំខាន់មានអ្នកឃើញលូណាហែលទឹកបថុយស្លាប់ទៅជួយកូនអ្នកស្រីគេសម្រាប់ប្តីខ្លួនឯងធ្វើអី គេរួមដៃជាមួយប៉ាគេសម្ដីល្ខោនមករហូត វាគ្រាន់តែជាការស្មានអ្នកស្រីស្ដាប់ម្ដាមនិយាយតែប្រមាណម៉ាត់ហើយចោទថាលូណាសម្រាប់មនុស្សត្រូវមានផតាំងបញ្ជាក់សិន អ្នកស្រីខាងក្រៅមានភ្ញៀវមក មែនហើយកុំឲ្យគេនិយាយដាំយើងបានរៀបចំបុណ្យសពសិនទៅដល់ផ្ទះចាំគិតគ្នាទៅម៉ៃលីងទៅ ស្ងប់អារម្មណ៍ណាស់មើលបងស្រីអញផង លោកបាក់ចាស់ ឈប់ភ្លាមសើបក្តីវាអស់ចានណាស់ទៅដឹងថាគេធ្វើបុណ្យសពថ្ងៃនេះមានចេតនាមករករឿងហ៎ ណែលោកជុងលោកកាត់អីខ្លាំងទេខ្ញុំចង់មកមើលស្ថានភាពប៉ុណ្ណោះឯងតែត្រូវអ្នកស្រីអេងស៊ូទៅផ្លត់មាត់បន្តិច នាងមកព្រោះមានបំណងគុំសម្ដែងល្ខោនអីនាងចង់មកស៊ើបក្តីប្តីគេទើបតែស្លាប់យល់ពីអារម្មណ៍គេខ្លះទេគេមិនពាក់ព័ន្ធទេ គេពាក់ព័ន្ធឬអត់ខ្ញុំមិនដឹងខ្ញុំតែដឹងថាគេជាកូនស្រីយេសៀធានហើយនេះមិនមែនលើកដំបូងដែរមិនចង្អុលមុខប្រាប់ថាមិនពាក់ព័ន្ធណាទៅជឿនោះ ពួកនាងមិនដឹងអីមែនទេអញ្ចឹងចាំខ្ញុំនិយាយប្រាប់កាលពីមុននេះយេស៊ូធានរើបអូទូគេទុកថែមទាំងទៅដល់ក្រុមហ៊ុនចង់លួចដុតហើយចាប់ចម្រិតលួយកូនស្រីខ្លួនឯងសំណាងដែលខ្ញុំទៅហាមទាន់បើពួកនាងចង់ស៊ើបគួរតែស៊ើបយេស៊ូធានកុំស៊ើបកូនស្រីគេ ហេតុអីក៏រឿងយ៉ាងច្រើនតែគ្មានអ្នកណាប្តឹងហើយម្យ៉ាងទៀតធានារ៉ាប់រងប្តីគេលោកជាអ្នកមើលខុសត្រូវមែនទេ ក្រុមហ៊ុនយើងជាក្រុមហ៊ុនធំប្តីគេទិញធានាពីយើងមានបញ្ហាត្រង់ណាដែលសំខាន់ខ្ញុំជាអ្នកត្រួតពិនិត្យខែក្នុងដៃខ្ញុំត្រូវធ្វើការ មានបញ្ហាខ្ញុំសង្ស័យថាលោកមិនចិត្តធម៌ប្រវត្តិលោកជាមួយនឹងជាសៀធានធ្លាប់លាក់បាំងអ្វីខ្លះក៏មិនដឹងម្យ៉ាងទៀតពេលនេះលោកនឹងកូនស្រីគេមិនដឹងថាមានតំណែងតំណងអ្វីឬក៏អត់ខ្ញុំសង្ស័យវាត្រឹមត្រូវហើយ វាជាការវិភាគផ្ទាល់ខ្លួននាងសំណួរដែលគិតខ្លួនឯងខ្ញុំមិនតបទេធ្វើទូនាទីខ្លួនឯងឲ្យបានល្អទៅ ហើយណែលោក បានហើយកុំខឹងគេអី ខ្ញុំមិនបានខឹងគេទេខ្ញុំសម្ដែងខ្ញុំសប្បាយចិត្តណាស់លោកមិនលឺទេអីគេនិយាយរឿងសម្ងាត់ប្រាប់យើងយ៉ាងច្រើនថែមទាំងមានពិរុទ្ធកោតដំបៅខ្នងពេលទៅវិញយើងនឹងស៊ើបគេមុនមើលថាគេធ្លាប់ធ្វើអ្វីខ្លះថាមិនត្រូវអាចបានរឿងច្រើនជាងនេះ នេះដែលផតាំងដែលនាងចង់និយាយខ្ញុំចាំបានថាមិនឲ្យនាងទៅស៊ើបទៀតទេប្រើពេលធ្វើការមិនចាំបាច់ទៀតហើយ ហើយយ៉ាមិនមែនទេលោកអធិការនេះមិនមែនរឿងមិនចាំបាច់ខ្ញុំជាអ្នកមើលខុសត្រូវរឿងក្តីយេសៀធានប្លន់ឡានព្រោះតែខ្ញុំឧស្សាហ៍មិនប្រឡែងចោលគ្រប់តម្រុយទើបស៊ើបដឹងថាគេអាចជាយ៉ាងម៉េចសម្រាប់អេងហៅឡាន់គ្មាននរណាស្គាល់យេសៀធានច្បាស់ជាងខ្ញុំទេលោកអធិការខ្ញុំសូមវល់ជួយប្រាប់ថ្នាក់លើឲ្យផងឲ្យក្រុមនោះប្រកល់រឿងនេះឲ្យខ្ញុំធ្វើសូមវល់ណា ត្រូវឲ្យខ្ញុំថែមកូនចៅឲ្យនាងទៀតដែរទេ បែបនេះកាន់តែល្អអេលោក
អធិការមិនចាំបាច់ទេខ្ញុំដឹងថាក្រុមយើងការងារច្រើនលោកគ្រាន់តែបកគលសំណុំរឿងឲ្យខ្ញុំនឹងធ្វើវាឲ្យចប់ ទោះបីជាខ្ញុំមិនព្រមនាងនឹងទៅសុំស្នងការក្រៅឲ្យមកបញ្ជាខ្ញុំឯង ហើយកុំនិយាយចឹងអីខ្ញុំបាត់សំណុំរឿងបានដោយសារមានលោកអធិការជាមេ បានហើយកុំមកជួយអីចេញទៅចាំខ្ញុំសួរថ្នាក់លើឲ្យចុះ Yes អូសំទោអរគុណលោក ម៉ាក់ក្មេងបងពិតជាចាប់មែនរករឿងឲ្យមកដល់ផ្ទះបែរជាធ្វើពងើយទៀត ណាស់ហើយចុះកុំខ្វល់អីមិនបាច់ជួនទេបងចូលទៅខ្លួនឯង មិនបានទេបងម៉ាក់ក្មេងបងកាចណាស់បងចូលទៅគាត់ធ្វើឲ្យបងខ្ញុំមិនដឹងទេខ្ញុំចូលទៅដែរល្អជាង គេមកវិញហើយ អ្នកម៉ាក់ស្រំសម្បត្តិថ្ងៃនេះ មីងធ្វើជាអ្នកកណ្ដាលឲ្យថ្ងៃនេះម៉ាក់ក្មេកនាងច្រឡោតបន្តិចហើយនាងណាត្រូវតែយល់បើជាអ្នកផ្សេងរងសម្ពាធដល់ថ្នាក់នឹងអ្នកណាមិនខឹងនោះនាងត្រូវយល់ចិត្តគេខ្លះ ខ្ញុំដឹងហើយ អូយ៉ានាងដឹងល្អហើយចាំថ្ងៃស្អែកជួបដំណើរប្តីនាងរួចចាប់បុណ្យសពហើយចាំមកនិយាយគ្នាជាថ្មីណាម្ដាយក្មេកកូនប្រសាគួរតែសម្រួលគ្នាថ្ងៃនេះនាងហត់ហើយឡើងទៅសម្រាកចុះ ម៉ាក់ខ្ញុំឡើងទៅលើសិនហើយទៅផ្ទះវិញចុះបងអូខេ បើមិនយល់មុខនាងខ្ញុំដេញវាចេញពីផ្ទះបាត់ហើយខ្ញុំមិនយល់ទេហេតុអីក៏ខ្ញុំត្រូវឲ្យគេនៅបន្ត បើគេទៅយើងនឹងមិនដឹងអ្វីទៀតឡើយព្រោះនាងមិនអាចដឹងថាគេបានលាក់បាំងអ្វីជាមួយនាងខ្លះបើនាងមិនសង្កេតមើលទេថ្ងៃណាមួយគេនឹងដណ្ដើមចៅស្រីនេះមិនខាន ខ្ញុំទ្រាំលែងបានហើយចង់ឈប់ទ្រាំហើយ ស្ងប់អារម្មណ៍សិនទៅពេលនេះនាងត្រូវតាំងស្មារតីឡើងទើបមានឱកាសចាប់កំហុសគេបានបើគេមានពិរុទ្ធមែនថ្ងៃណាមួយត្រូវតែបង្ហាញឲ្យឃើញពេលចៅស្រីនាងដឹងថាតាមពិតម្ដាយគេជាជនល្មើសសម្លាប់ប៉ាគេនឹងស្អប់ម្ដាយគេនាងនឹងបានចៅស្រីមកស្រួល ល្អណាស់ដែលមាននាងចាំរំលឹកមិនចឹងមិនដឹងថាត្រូវចាត់ការស្រីចង្រៃនឹងយ៉ាងម៉េច ម៉ាក់នឹងនៅក្បែរកូនរហូតទៅ ចាំងសិនយាជួយទៅបំភ្លឺនៅប៉ុស្តិ៍ប៉ូលីសផងយាសេធានជាឪពុកនាងពេលចង្អុលមុខមិនក៏នាងប្រាប់ថាមិនស្គាល់ ព្រោះថ្ងៃដែលប្លន់ឡានគាត់បង្ហាញខ្លួនភ្លាមថែមទាំងពាក់ម៉ាស់ នៅស្ងៀម ទោះបីជាគាត់មែនតែពេលនឹងបថុញញ៉ុចពេកខ្ញុំមិនច្បាស់ថាជាគាត់ឬអត់ តែពេលចង្អុលមុខនាងឃើញមុខគេឲ្យភ្ញាក់ផ្អើលខ្លាំងណាស់ថែមទាំងមើលគេឡើងយូរពេលនឹងចាំគេបានឲ្យមែនទេទើបគិតចង់ការពារ ខ្ញុំព្រមទទួលថាពេលនឹងខ្ញុំចាំយាសៀធានបានតែខ្ញុំខ្លាចគាត់មករកខ្ញុំទើបមិនហ៊ានចង្អុលមុខគាត់ ព្រោះបែបនេះឯងបានជាដូរឈ្មោះ ត្រូវហើយខ្ញុំព្យាយាមរត់គេញខ្ញុំមិនចង់ពាក់ព័ន្ធជាមួយគាត់ទៀតខ្ញុំថាបើម្ដាមមានឪពុកបែបនេះម្ដាមក៏មិនចង់ទទួលដែរ តាមចម្លើយនាងប្រាប់ថាឃើញប្តីប្រឹងកកាយនៅក្នុងទឹកតែបញ្ញាប់ហាទឹកទៅជួយនាងបានឃើញអ្វីទៀត ខ្ញុំឃើញតែប្តីខ្ញុំខំប្រឹងកកាយទៅ តែអ្នកឃើញហេតុការណ៍ប្រាប់ថាឃើញមុនប្តីនាងស្លាប់នៅលើទូកឆ្លោះគ្នាជាមួយនឹងអ្នកដែលស្តៀងនឹងឪពុកនាងរួចគេក៏ធ្លាក់ចូលសមុទ្រពេលគៀកគ្នាណាស់កុំប្រាប់ថានាងមិនឃើញ ខ្ញុំមិនបានឃើញគាត់ពិតមែនពេលឃើញប្តីខ្ញុំលងទឹកខ្ញុំក៏បញ្ញាប់ហាទៅជួយគាត់គ្មានពេលចាប់អារម្មណ៍រឿងផ្សេងទេ មិនចាប់អារម្មណ៍ឬដឹងថាប៉ានាងសម្រាប់ប្តីនាងទើបចង់ការពារឪពុក ខ្ញុំមិនបានការពារគាត់ទេ
បើគាត់សម្លាប់ប្តីខ្ញុំមែនខ្ញុំក៏ចង់ឲ្យប៉ូលីសចាប់គាត់ដាក់គុក រឿងផាន់ហាងនេះ30ឆ្នាំមុននាងធ្លាប់ទទួលមាសពីប៉ារបស់នាងហើយឲ្យយើងជឿនាងបានយ៉ាងម៉េច 30ឆ្នាំមុនគាត់បង្ខំខ្ញុំ តែពេលនេះគេបង្ខំនាងបាននាងក៏ការពារគេបានដែរម្យ៉ាងទៀតទោះជាយ៉ាងណាយើងក៏មានហេតុផលនឹងសង្ស័យថានាងនិងប៉ានាងរួមដៃគ្នាសម្រាប់ប្តីនាងចង់បានលុយធា មិន នា មែនទេ30ឆ្នាំមុនប៉ូលីសដេញដោលខ្ញុំ30ឆ្នាំក្រោយនៅតែដេញដោលខ្ញុំទៀតខ្ញុំប្រាប់ច្រើនដងហើយយេសៀធានគំរាមយកលុយខ្ញុំមិនចង់ឲ្យគេដឹងថាខ្ញុំជាកូនគាត់បានជាខ្ញុំលាក់បាំងខ្ញុំសោកប៉ាខ្ញុំណាស់ខ្ញុំមិនរួមដៃនឹងគាត់សម្រាប់ប្តីខ្ញុំទេនាងយល់ទេ ឈប់សម្ដែងល្ខោនទៀតទៅព្រោះនាងទើបយើងស្លាប់ព្រោះនាងជាមួយប៉ានាងរួមដៃសម្រាប់យើង មិនមែនទេខ្ញុំមិនបានរួមដៃនឹងគាត់សម្រាប់បងចេញទៅចេញឲ្យឆ្ងាយចេញទៅកុំចូលមកចិត្តខ្ញុំចេញទៅ រំខានលោកអើយមិនរំខានទេទិន្នន័យនៅក្នុងហ្វាល់គ្រាន់តែព្រៀនចេញមកត្រូវការត្រឹមតែឯកសារសុំថែមលុយលោកអ៊ីនប៉ុណ្ណោះមែនទេ ខ្ញុំចាំបានតែន័យក្រោយពីអ៊ីងហាវឡាន់ស្លាប់ហើយខាងនោះត្រួតពិនិត្យយ៉ាងម៉េចដែរសូមឲ្យច្រាត់បន្តិចព្រោះយើងសង្ស័យថាលោកអ៊ីងមិនមែនស្លាប់ព្រោះឧបទ្ទិហេតុទេយើងចាំបាច់ត្រូវត្រួតពិនិត្យថ្មីឯកសារនេះសំខាន់ចំពោះពួកយើងណាស់ អូសូមទោសខ្ញុំប៊ីនឹងភ្លេចខេនេះពេលលោកអ៊ីងថែមលុយយើងផ្ញើលិខិតឲ្យគេហើយជួយ tag file ឲ្យបន្តិចផង សរសេរថាអ្នកធានាសុំថែមលុយមែនទេខ្ញុំសេចេញមកហើយព្រិនទាំងអស់មែនទេអចាបានឯកសារអ្នកណាត្រូវព្រិនទាំងអស់ហើយ ធានារបស់អ៊ីងហាឡាន់ប៉ូលីសមកត្រួតពិនិត្យសុំទិន្នន័យទាំងអស់ ចូលមក KM នេះគឺរេភ្នាក់ងារត្រួតពិនិត្យក្រុមហ៊ុនយើងគេទទួលខុសត្រូវខេសនេះម្ដាមជួបគ្នាទៀតហើយអរគុណ ត្រូវហើយលោករ៉េឧស្សាហ៍ដល់ហើយគេប្រហែលចិត្តដិតជាមួយប្រពន្ធលោកអ៊ីងខ្លាំងណាស់មែនទេ តាមពិតរេរាយការណ៍ប្រាប់ខ្ញុំហើយគេជាមិត្តប្រពន្ធលោកអ៊ីងហាឡាន់តែខ្ញុំជឿលើការងាររបស់គេ មិនដឹងថាលោកស៊ីដឹងតំណែងតំណងពិតប្រាកដរបស់ពីរអ្នកនេះឬក៏អត់ទេយើងសើបដឹងថាយេសៀធានអាចជាជនល្មើសដែលសម្លាប់អ៊ីងហាវឡាន់ដែលចាងសិនយេជាកូនស្រីយេសៀធានអ្នកទទួលផលធានានេះ យេស៊ីវធានឈ្មោះនេះប្រហែលរឿងល្បីប្លន់ហាងមាស30ឆ្នាំមុនអ្នកណាក៏ហៅគេថាមហាចៅដែរចំបាន ហើយប៉ាលោកជួងជាឈាវជាបាក់ពួកប្លន់ហាងមាសជាមួយមហាចៅនៅឆ្នាំនោះដូច្នេះយើងសង្ស័យថាការធ្វើការរបស់គេយុត្តិធម៌ឬក៏អត់ ដែលនាងសង្ស័យគឺផ្ដោតលើបុគ្គលហើយគំនិតនាងមានអគតិ ខ្ញុំមិនបានអកតេតែមានហេតុត្រូវសង្ស័យ ចូលមក សំទោផងខែនេះភ្លេចឯកសារតិចតួចខ្ញុំយកចូលមកឲ្យសំទោផងពេលនៅខាងក្រៅភ្លេចខ្លួនស្ដាប់ឮដូច្នេះឲ្យអ្នកក្រៅដូចខ្ញុំនិយាយអ្វីយុត្តិធម៌បន្តិចល្អជាងបានទេម្នាក់ជាមហាចៅអ្នកទទួលផលជាកូនមហាចៅរីឯអ្នកត្រួតពិនិត្យក្តីនេះក៏ជាកូនប្រុសចៅប្រវត្តិម្នាក់ស្មុគស្មាញណាស់ម្យ៉ាងទៀតខ្ញុំធ្វើការមិនផ្ដោតលើបុគ្គលបើពាក់ព័ន្ធគ្នាដល់តែធ្វើឲ្យមានការសង្ស័យគួរប្រគល់រឿងឲ្យអ្នកផ្សេងធ្វើវិញល្អជាងកុំធ្វើឲ្យមុខមាត់ក្រុមហ៊ុនខូចខាតខ្ញុំគិតថារ៉េគេមិនប្រកាន់ទេ ខ្ញុំគិតថាគ្មានការចាំបាច់ទេ KM ខ្ញុំជាមនុស្សត្រង់មិនចាំបាច់គេងមុខទេខ្ញុំមិនព្រមបណ្ដោយឲ្យអ្នកណារឿងរ៉ាវឬប្រវត្តិប៉ះពាល់ដល់ការវិភាគរឹតតែមិនព្រមឲ្យអគតិរបស់អ្នកខ្លះការវិភាគគ្មានហេតុផលធ្វើឲ្យខ្ញុំញាប់ញ័រម្ដងខ្ញុំថាបានទិន្នន័យគ្រប់អស់ហើយបើត្រូវការអីទៀតចាំតាក់ទងមកចុះ លោកសៀបើមានតម្រូវថ្មីបន្ថែមជួយប្រាប់ខ្ញុំផង គ្មានបញ្ហា ខ្ញុំតែសិនហើយសុំទៅផងរ៉េខ្ញុំមិនល្អមិនគួរនិយាយបដិបដាស់ ដឹងល្អហើយពេលខ្លះបិទមាត់ល្អជាងម្យ៉ាងទៀត
កុំគិតតែលួចស្ដាប់នៅក្រៅទ្វារឆាប់ចេញទៅខ្ញុំគិតច្បាស់ហើយរឿងក្តីអ៊ីងហៅឡាន់រេឯងត្រូវត្រួតពិនិត្យបន្តទៀតអូខេ ខ្ញុំប្រាប់ហើយមនុស្សយើងស្គាល់មុខមិនស្គាល់ចិត្តឯងចិត្តដិតជាមួយរេមិនដឹងទេថាប៉ាគេជាចោរប្រន់ហាំងមី អរេញ៉ាំម្នាក់ឯងទេខ្ញុំអង្គុយជាមួយផងបានទេ មិនអីទេញ៉ាំនេះចុះខ្ញុំអង្គុយម្នាក់ឯង បាទ ជាកូនចៅសោះអញ្ចឹងតាទៅធ្វើការម្ដាយនៅក្នុងក្រប ឈប់ទៅបានហើយ ខ្ញុំនិយាយការពិត ឆាប់ញ៉ាំទៅចង្រៃហ៊ានទៅប្តឹងគ្រូផងទីទៅឯងគិតថាខ្លួនឯងជានរណាឪពុកឯងជាចៅប្លន់ហាងមាសត្រូវប៉ូលីសបាញ់សម្លាប់ឯងមិនចាំទេថ្ងៃណាមួយឯងនឹងខ្លាចជាអ្នកលេងដូចយើងដែរមនុស្សធំទាបចេះឆ្លាតតិចទៅវិញហេតុអីបាទខ្ញុំជាចៅវាយ៉ាងម៉េចហេតុអីក៏មកវាយខ្ញុំហេតុអីធ្វើបាបខ្ញុំ សួស្តីអ្នកស្រីចាងស៊ីនយៈប្រាប់ពេទ្យបន្តិចបានទេថាអ្នកស្រីមានហេតុផលអីទើបបានជាមករកពេទ្យ ប្តីខ្ញុំទើបបាត់បង់ជីវិតប៉ុន្តែខ្ញុំដូចជាឧស្សាហ៍ឃើញគាត់មករកខ្ញុំ អ្នកចិត្តដិតស្លាប់ទៅអ្នកជំងឺជាច្រើនអ្នកតែងឃើញរូបភាពលងតែងឃើញគេមករកតែកំព្រួយអីបន្ធូរអារម្មណ៍ទុកថាជជែកលេងជាមួយនឹងពេទ្យអ្នកស្រីសាកប្រាប់ហេតុការណ៍ដែលបង្ហាញខ្លួនលើកដំបូងបន្តិចទៅហើយនឹងអារម្មណ៍ដែលអ្នកស្រីបានឃើញគេ ខ្ញុំចាំបានលើកដំបូងដែលខ្ញុំជួបគាត់ នាងនឹងហើយនាងជាអ្នកសម្លាប់យើង មុខមាត់គាត់ដូចមែនតែនដូចស្ទើរតែជាព្រលឹងខ្មោច អារម្មណ៍ដែលស្មុគស្មាញប៉ះពាល់ដល់ខួរក្បាលអ្នកស្រីវាប៉ះពាល់ដល់អ្នកស្រីឲ្យអ្នកស្រីគិតថាមើលឃើញស្ដាប់ឮដល់ថ្នាក់គិតថារូបឡងគឺជាការពិតតែអ្នកស្រីក៏ព្រួយអីពេទ្យនឹងឲ្យថ្នាំអ្នកស្រីសម្រួលលំនឹងគីមីឲ្យខួរក្បាលអ្នកស្រីបានសម្រាកច្រើនវាមានប្រយោជន៍ដល់អ្នកជំងឺបាក់ទឹកចិត្តខ្លាំងណាស់ ដែលខ្ញុំមកនេះព្រោះចង់បានថ្នាំទៅលេងមិនបាច់ឲ្យខ្ញុំឃើញមុខគាត់ទៀតវាគ្រាន់តែជារូបឡង ជំងឺបាក់ទឹកចិត្តវាមិនមែនជាងាយៗទេរូបឡងនឹងបង្ហាញឲ្យឃើញជារឿយៗទៅតាមអារម្មណ៍របស់អ្នកស្រី ម៉ាក់ខ្ញុំទៅសួរ clinic ហើយវិក័យប័ត្រខ្លាំងខ្លាយលិខិតពេទ្យក៏ខ្លាំងខ្លាយម្នាក់នឹងមិនបន្លំខ្លួនឯងក៏ទិញតាមអនឡាញមកបោកលុយធានាចាំខ្ញុំផ្សាយទិន្នន័យឲ្យអាចសរសេរបាយការណ៍ទៅលូណាមករកពេទ្យមែនហើយ ទំនេរអត់ទៅរកកន្លែងអង្គុយជជែកគ្នាសិនទៅបានមួយរយៈនេះគាត់បង្ហាញខ្លួនឲ្យខ្ញុំឃើញញឹកញាប់ណាស់ជេរខ្ញុំរហូតខ្ញុំខ្លាចខ្លាំងពិតមែនមើលមិនដឹងថាជាខ្មោចឬក៏រូបឡង អញ្ចឹងតើបានជាទឹកមុខនាងសពូន ដែលខ្ញុំមករកពេទ្យព្រោះចង់ឮពីមាត់ពេទ្យថាជារូបឡងនៅមានទៀនបងកុំប្រាប់អ្នកណាថាខ្ញុំមករកពេទ្យខ្ញុំខ្លាចម៉ាក់ក្មេកដឹងមិនឲ្យខ្ញុំជួបឈិញកុំព្រួយអីគ្មានអ្នកណាប្រាប់គាត់ទេតែនាងត្រូវស្ដាប់ពេទ្យនាងក្លាហានណាស់ហ៊ានប្រឈមមុខមិនយូរទេនាងត្រូវតែជាខ្ញុំគិតថាជួបយក្សសៀធានច្បាស់ជាកើតរឿងអាក្រក់ប្តីខ្ញុំត្រូវស្លាប់ម្ដាយក្មេកក៏មិនទុកចិនអ្វីដែលខំសាំងឡើងមកដោយពិបាកពេលនេះរលាយអស់តែម្ដាមហួសហេតុណាស់យកលេសទៅយកទិន្នន័យនៅក្រុមហ៊ុនតែរកឱកាសប្រាប់ចៅហ្វាយថាខ្ញុំស្គាល់នាងប្រាប់ថាឪពុកពូយើងជាចៅធ្វើឲ្យបុគ្គលិកទាំងក្រុមហ៊ុនគេដឹងអស់ទៅហើយអ្នកណាគេគិតយ៉ាងម៉េចយើងមិនបាច់ខ្វល់ទេគិតបែបនេះមិនត្រូវឪពុកពូយើងជាចៅតែក៏មិនបានន័យថាយើងជាមនុស្សធន់ទាបពួកគេយល់ច្រឡំយើងរត់តែត្រូវប្រឈមមុខ
លូណាយេស៊ូធានត្រឡប់មកធ្វើបាបនាងធ្វើឲ្យប្តីរបស់នាងបាត់បង់ជីវិតមិនមែនជាកំហុសរបស់នាងទេ ខ្ញុំគិតមិនយល់ថាព្រោះអ្វីហេតុអីអ្នកផ្សេងគិតថាអ្វីដែលគាត់ធ្វើពាក់ព័ន្ធនឹងខ្ញុំគាត់ដូចឆ្លើងបិទឈាមទៀមខ្ញុំមិនព្រមលែងគ្មានអ្នកណាជឿចិត្តខ្ញុំសោះខ្ញុំមិនចង់ឲ្យអ្នកផ្សេងដឹងថាខ្ញុំរកប៉ែនខ្ញុំមិនចង់ឲ្យឈិញដឹងខ្ញុំឲ្យកូនដឹងមិនបាន គ្មានអ្នកណាប្រាប់គេគ្មានអ្នកណាដឹងទេកុំគិតច្រើនប្រយ័ត្នស្មុកលើដើមបើនាងគិតអីមិនចេញប្រាប់ខ្ញុំមកចុះប្របាយចេញមកនឹងបានសប្បាយចិត្ត កាត់អីទៀតហើយតម្រាំតែកក់តុបហាងនេះបានចេញមកលំហែកុំធ្វើមកកញ្ញើប្រយ័ត្នចាស់ ឮមកថាមន់ភ្នំភ្លើងហាងនេះល្បីណាស់ពួកយើងត្រូវតែកំងភ្លុកបន្តិចហើយ បានតើមន់ភ្នំភ្លើងមែនទេបែបនេះត្រូវ selfie មិនមែន selfie គេហៅថា selfie អេតាំងពីព្រឹកមកដល់ថ្មើរនេះនៅធ្វើមុខពិបាកចិត្តគិតអីរបស់នាង ស្រីម្នាក់នឹងសរសៃប្រាសាទនិយាយម្នាក់ឯងដូចនិយាយជាមួយកូនប្រុសខ្ញុំនាងថាកូនប្រុសខ្ញុំមកវិញឬអត់ អូយព្រឺសម្បល់ ព្រឺសម្បល់ណាស់គួរឲ្យខ្លាចដល់ហើយ ខ្ញុំឃើញផ្ទាល់នឹងភ្នែក គេឈួតទេដឹងឬក៏ជួបរបស់កខ្វក់ មួយរយៈនេះខ្ញុំនៅជាមួយនាងរហូតបើរាសីមិនខ្ពស់សង្ស័យតែអើយ ច្បាស់ណាស់ថាស្រីម្នាក់នឹងគោដំបៅខ្នងមានកំហុសជាប់ខ្លួនបើហៅឡាន់មកវិញពិតមែនគេរៀបរាប់ហេតុការណ៍ថ្ងៃនឹងឲ្យខ្ញុំស្ដាប់បានហៅឡាន់អើយផឹកច្រើនណាស់កូនថ្ងៃនេះថ្ងៃកំណើតកូនម៉ាក់ទិញប៉ៅហឺដែលកូនចូលចិត្តមកឲ្យហូបច្រើនណាស់កូនណា អ្នកម៉ែ ចង់ធ្វើអី ខ្ញុំចង់ដុតរបស់ជូនគាត់ ឯងគ្មានសិទ្ធិមកដុតឲ្យគេទេឯងនឹងឪឯងធ្វើឲ្យកូនរបស់យើងស្លាប់កុំមករំខានយើងនិយាយជាមួយកូនយើងឆាប់ចេញទៅ មិនអីទេខ្ញុំមកដុតតាមក្រោយក៏បាន កូនប្រុសម៉ាក់ដឹងថាកូនមកវិញហើយចង់និយាយក៏ចេញមកប្រាប់ម៉ាក់មកម៉ាក់នៅចាំកូនរាល់ថ្ងៃ ចង់និយាយជាមួយម៉ែ ថ្ងៃនឹងកូនចេញទៅផឹកស្រាជាមួយមិត្តភ័ក្តិព្រឹកឡើងម៉ាក់មិនទាន់ភ្ញាក់កូនក៏ស្លាប់ទៅចោលម៉ាក់ចេញមករកម៉ាក់បន្តិចទៅចេញមករកម៉ាក់ចេញមករកម៉ាក់បន្តិចទៅកូនប្រុសចេញមក រូបឡងប្រកបណាស់តែរូបឡងសរសេរអក្សរមិនកើតឬជាម៉ៃពិតមែនចាំងសិនយាតាំងស្មារតីកុំខ្លាចកុំខ្លាច កូនប្រុសនៅណាកូនប្រុសនៅណាកូនប្រុសកូននៅណាកូនប្រុសកូនប្រុសកូននៅណាកូននៅណាកូនប្រុសកូននៅណាកូនប្រុសកូននៅណា មានអីមែនទេ មិននេះហៅឡានគេមករកយើងនិយាយជាមួយយើងឡើងយូរតែយើងស្ដាប់មិនច្បាស់ពេលយើងសួរគេក៏បាត់ខ្លួនទៅ ម៉ៃមកពិតមែនណាអាចទៅរួចទេថាម៉ាក់ព្រើតភ្នែក យើងឃើញច្បាស់ណាស់មិញគេឈរនៅត្រង់នេះ
ប្រហែលមានរឿងចង់និយាយជាមួយយើងត្រូវសួរគេឲ្យបានដឹងកូនម៉ាក់ចូលទៅក្នុងផ្ទះហើយយាយចាំម៉ាក់ចូលទៅរកណាកូនប្រុសហ៎មានស្នាមដានជើងអេកូនយើងមកវិញហើយប្រកាសជានៅខាងលើមានដានជើងមិនមែនរូបឡងទេយប់មិញឃើញគេនៅក្នុងសួនហើយគេក៏បាត់ទៅជួយមើលផងថាគេចូលក្នុងផ្ទះឬក៏អត់យប់មិញមានដានជើងនៅក្នុងផ្ទះផងដែរកូនប្រុសគេប្រកាសជាមកវិញម៉ាក់នាំគ្នាធ្វើអីគេជាអ្នកណាកុំមាត់កុំរំខានចិនសែអ្វីទៅណែម៉ណេះមកគេជាចិនសែស្នងរូបគេឈ្មោះល្បីខ្លាំងណាស់កែហុងស៊ុយមើលរាសីឲ្យពួកហៃសូពួកកែណាស់សាក់ទៅស្ដាប់មើលទៅអេចិនសែពេលនេះកូនខ្ញុំនៅឯណាអ្នកស្រីអ៊ីងមើលដានជើងនេះចុះច្បាស់ជាកូនប្រុសអ្នកស្រីនៅខាងលើឡើងទៅមើលទៅអ្នកស្រីអ៊ីងបន្ទប់នៅណានេះបន្ទប់កូនខ្ញុំជាមួយគេយប់មិញមានរឿងអីកើតឡើងខ្លះឬអត់ខ្ញុំឃើញមានអក្សរលើកញ្ចក់ក្នុងបន្ទប់តឹងអូច្បាស់ជាកូនប្រុសខ្ញុំសរសេរលើកញ្ចក់សរសេរថាម៉េចព្រោះចំហាយទឹកទៅមើលឃើញមិនច្បាស់ខ្ញុំមិនបានចង់មើលទៅខ្ញុំលុបវាចោលហេតុអីក៏មិនមើលឲ្យច្បាស់សុំទោសអ្នកម៉ាក់ខ្ញុំមិនបានសង្កេតបើព្រលឹងកូនប្រុសអ្នកស្រីនៅទីនេះមិនព្រមទៅណាបានន័យថានៅមានសង្ឃឹមសង្ស័យតែគេមិនអស់ចិត្តណាមិនអស់ចិត្តទេយើងប្រាប់ហើយថាមិនមែនឧបតិហេតុហើយពួកយើងត្រូវធ្វើយ៉ាងម៉េចទៅខ្ញុំនឹងធ្វើពិធីឲ្យគេសង្ឃឹមថាគេនឹងបាត់ខឹងតែបើនិយាយទៅអ្នកណាធ្វើឲ្យគេខឹងបើគេមិនបាត់ខឹងទេគេប្រកាសជានៅទីនេះជារឿយតែបើនិយាយទៅអ្នកណាធ្វើឲ្យគេខឹងបើគេមិនបាត់ខឹងទេគេប្រកាសជានៅទីនេះជារឿយឈិញភ្ញាក់ហើយយេលក់ស្រួលទេកូនអ្នកម៉ាក់ហេតុអីមករកទាំងព្រឹកម៉ាក់ចង់នៅជាមួយកូនឲ្យបានយូរម៉ាក់មកដល់យូរណីអង្គុយចាក់អាននៅត្រង់នេះហីច្រើនម៉ោងហើយកូនតបកភ្នែកខ្មៅអស់ហើយម៉ាក់នៅម្នាក់ឯងមិនសូវទម្លាប់គេងមិនលក់មែនទេបានជាមកទាំងព្រឹកឈិញឆ្លាតមែនដឹងថាហេតុអីបានជាម៉ាក់គេងមិនលក់ទេដំបងខ្ញុំនៅម្នាក់ឯងក៏គេងមិនលក់ដែរក្រោយមកខ្ញុំក៏គិតយល់រាប់ជាមដូចម៉ាក់រាប់តែធ្វើឲ្យគេងឆាប់លក់ម៉ាក់គេងមកចាំខ្ញុំជួយរាប់ឲ្យណាអូខេជាម1ក្បាលជាម2ក្បាលជាម3ក្បាលប្តីប្រពន្ធគេបែបនេះឯងស្ដាប់ទៅទំនាក់ទំនងចាស់សិនជានឹងកូនអ្នកស្រីមិនសូវល្អនោះទេទោះជាការពិនក៏មិនអាចបញ្ជាក់អ្វីបានហើយពួកយើងមកព្រោះរឿងនេះមែនទេអ្នកណាថាកូនភាសាខ្ញុំគួរឲ្យសង្ស័យណាស់គេចូលចិត្តនិយាយម្នាក់ឯងថាកុំចូលមកចេញឲ្យឆ្ងាយទៅបើគេគ្មានកំហុសប្តីមកវិញហេតុអីក៏ត្រូវខ្លាចមានតែចង់ជួបប្តីច្រើនជាងតែបើមានខ្មោចពិតមែននៅសុកបង្ហាញខ្លួនក៏ត្រូវខ្លាចស្រាប់ហើយខ្ញុំថាគេរួមដៃគ្នាជាមួយមហាចៅសម្រាប់កូនខ្ញុំខ្លាចកូនខ្ញុំមិនសងសឹកហើយយ៉ាពួកលោកឆាប់ចាប់គេដាក់គុកទៅអាចមិនមែនខ្មោចប៉ុន្តែគេធ្វើបែបនេះដូចជាល្អិះខ្លួនវាមិនខុសនោះទេធ្វើអីលឹបលោមិនដឹងថាធ្វើអាក្រក់អីខ្លះថែមទាំងមានសហាយលាក់នៅខាងក្រៅថែមទៀតសហាយម្នាក់ដឹងជាអ្នកណាខ្ញុំមិនដឹងទេតែខ្ញុំឮផ្ទាល់នឹងតិចហៅឡាន់ជាអ្នកនិយាយពួកគេធ្លាប់ឆ្លោះគ្នាព្រោះតែរឿងនេះដែរខ្ញុំថាមិនមែនទើបតែមានទេច្បាស់ជាមានច្រើនឆ្នាំហើយដែលខ្ញុំឧស្សាហ៍ឃើញគេលួចចេញទៅក្រៅយូរច្បាស់ជាទៅរកសហាយ
ពេលនេះលោកប៉ូលីសមានផុសតាំងចាប់គេបានហើយតាមែនទេ ដែលអ្នកស្រីនិយាយត្រឹមតែជាសម្ដីតុលាការមិនស្ដាប់នោះទេ តើតែមានផុសតាំងទើបអាចចាប់បាន ចង់បានផោះតាំងមែនទេទៅឆែកនៅបន្ទប់គេទៅ ខ្ញុំថាគេច្បាស់ជាលាក់អ្វីទុកជាមិនខាន តែយើងគ្មានដីកា ខ្ញុំអនុញ្ញាតហើយខ្ញុំជាម្ចាស់ផ្ទះនេះ អ្នកស្រីមកវិញហើយអី មែនហើយប៉ែតប្រាប់ថាឈិញអាចហូបចុកបានជួយធ្វើឲ្យខ្ញុំផងចាំខ្ញុំយកទៅឲ្យគេហូបឯណាអ្នកម៉ាក់ គាត់នាំប៉ូលីស2នាក់ទៅបន្ទប់អ្នកស្រី ពួកលោកនាំគ្នាធ្វើអី កុំខ្វល់អីឆែកទៀតទៅយើងគឺជាម្ចាស់ផ្ទះយើងឲ្យប៉ូលីសឆែកឆេ នាងលាក់ស្អីទុកបានជាភ្ញាក់ផ្អើលថ្នាក់នេះ ម៉ាដាមរកឃើញអានេះ ហាអេទូរស័ព្ទ ជាម៉ាស៊ីនឆក់ ម៉ាស៊ីនឆក់ អីហេតុអីក្នុងបន្ទប់មានម៉ាស៊ីនឆក់លើស័ព្ទ In Howland មានចំណុចក្រហមដែលស្តៀងនឹងកាតពីម៉ាស៊ីនឆក់ម៉ាស៊ីនឆក់នេះមុនថ្ងៃដែល In Howland ស្លាប់យាយសៀធានឲ្យកូនចៅចូលទៅទិញដោយម៉ាស៊ីនឆក់ដែលរកឃើញនៅក្នុងបន្ទប់នាងក្រោយពេលយាយសៀធានបង្ករឿងនាងចង់ការពារគេមិនត្រឹមប្រាប់ថាមិនបានជួបគេថែមទាំងលាក់ម៉ាស៊ីនឆក់ឲ្យគេទៀត ខ្ញុំមិនដឹងហេតុអីមានម៉ាស៊ីនឆក់ទេម្យ៉ាងខ្ញុំមានពេលលាក់ម៉ាស៊ីនឆក់ឲ្យយាយសៀធានដែរប្តីខ្ញុំលងទឹកខ្ញុំក៏ហេតុទៅជួយគាត់ភ្លាមហើយនាំទៅពេទ្យហើយត្រូវវាកាត់ដូរថ្នាំឲ្យកូនស្រី ឲ្យអ្នកផ្សេងលាក់ឲ្យក៏បានដែរសហាយនាងមែនទេម្ដាយក្មេកនាងប្រាប់ថានាងមានសហាយនៅខាងក្រៅ ខ្ញុំមិនបានជួយយាយសៀធានលាក់ម៉ាស៊ីនឆក់ហើយខ្ញុំក៏គ្មានសហាយដែរខ្ញុំមិនដែលធ្វើខុសចំពោះប្តីខ្ញុំទេ ម្ដាយក្មេកនាងប្រាប់ថានាងឆ្លោះជាមួយនឹងប្តីព្រោះរឿងនេះចង់ដោះសារយ៉ាងម៉េច សហាយដែលម្ដាយក្មេកនាងប្រាប់ជាអ្នកណាមិត្តសម័យរៀនមិត្តរួមការងារឬក៏មនុស្សក្នុងក្រុមហ៊ុនទូក មិនមែនទាំងអស់វាមិនមែនដោយពួកលោកគិតនោះទេ បើនាងគ្មានសហាយហេតុអីបានប្តីនាងសំឡេងនាងចង់បានលុយធានានាងចង់ទៅនៅជាមួយនឹងសហាយតែព្រមដៃជាមួយឪពុកសម្រាប់ប្តីរបស់ ជារឿង នាង យល់ច្រឡំទាំងអស់តាំងពីយាយសៀធានបង្ហាញខ្លួនមកប្តីនិងម្ដាយក្មេកក៏គិតសង្ស័យមិនទុកចិត្តខ្ញុំម្យ៉ាងខ្ញុំមិនដែលដឹងទេថាប្តីខ្ញុំថែមលុយធានាហើយខ្ញុំទៅរួមដៃសម្រាប់ប្តីធ្វើអី ម៉ាដាមលើម៉ាស៊ីនឆក់មានកញ្ចៅដៃអ៊ីងហៅឡាន់ មានដំណឹងល្អស៊ើបដឹងហើយតាមពិតម៉ាស៊ីនឆក់នៅសិនស៊ុយពូមានតាហាង2ទេដែលលក់ខ្ញុំយករូបថតអ៊ីងហៅឡាន់យាសៀធានហើយនឹងចាងស៊ីនយាឲ្យក្មេងនៅក្នុងហាងមើលតាមពិតម៉ាស៊ីនឆក់នេះអ៊ីងហៅឡាន់ជាអ្នកទិញ អាចទៅរួចទេថាយាយសៀធានគម្រាមអ៊ីងហៅឡាន់ទើបគេទិញទុកការពារខ្លួន វាអាចទៅរួចព្រោះថាខ្មោចធានវាហ៊ានធ្វើអីបានគ្រប់យ៉ាង តាមពិតចាងសិនយាគ្មានអ្វីគួរសង្ស័យទេសម្ដីគេអាចជឿបាន ខ្ញុំមិនយល់ស្របព្រោះហេតុការណ៍ទាំងអស់កើតឡើងជំវិញខ្លួននាងកុំឲ្យទឹកមុខស្លុតបោរបស់នាងបោកបាន រឿងមនុស្សស្រីខ្ញុំមិនសូវដឹងទេ បានន័យថាម៉េច គឺថាចិត្តមនុស្សស្រីពិបាកប៉ាន់ស្មានត្រូវទេលបងហ៊ូ អើយមនុស្សស្រីមិនដូចប្រុសយើងទេពិបាកយល់ចិត្តណាស់ សម្រាប់ថាពួកលោកទៅជួយស៊ើបខ្ញុំជំវិញខ្លួនចាងសិនជាមានប្រុសទេអ្នកណាអាចជាសហាយនាងតែយល់ទេ ពេលចាងសិនយាប្រាប់ថាគ្មានសហាយទឹកមុខដូចជាមិនខកទេ ស្ដាប់លោកចោះនាងប្រាប់ថាមិនដូចពួកលោកគិតនោះទេតែមិនបាននិយាយថាគ្មានប្រុសម្នាក់នឹងឯណា អូនៃម្ដាមគឺអាចមានប្រុសម្នាក់នឹងពិតមែន អូពិតជាឆ្លាតមែនពេលនេះត្រូវធ្វើយ៉ាងម៉េចទៀត ដឹងហើយឆាប់ទៅ អ្នកស្រីមកវិញហើយ យកទៅទុកផ្ទះបាយឲ្យផងអរគុណ មិនដឹងថាប៉ូលីសលែងមកវិញទើបមិនបានធ្វើឲ្យ អូមិនអីទេខ្ញុំហូបមិនចូលទេ នៅសល់ទឹកស៊ុបដែរចាំខ្ញុំទៅមើលឲ្យ មិនដឹងថាប្រើល្បិចអីទើបចេញមកបាន ដែលខ្ញុំមកវិញបានព្រោះប៉ូលីសស៊ើបដឹងថាម៉ាស៊ីនឆក់មិនមែនរបស់ខ្ញុំប៉ូលីសគិតថាគាត់ទិញមកការពារខ្លួនគ្មានផុសតាំងសង្ស័យខ្ញុំ ហើយអ្នកណាជាអ្នកដើមហេតុទៅឪចៅនាងនឹងហើយបើមិនត្រូវការពារខ្លួនហើយឡានគេទិញម៉ាស៊ីនឆក់យកមកធ្វើអី ក
មិនហូបបាយក៏ហត់ទឹកសុំតិចទៅសុកស្រាប់តែរងាយើងចូលបន្ទប់ទៅ នាងមិនបានធ្វើអីខតើខ្លាចធ្វើអី នៅបានទេចូលបន្ទប់ទៅ ផ្ទៃមេឃអ៊ូអាមមិនឃើញព្រះអាទិត្យហើយភ្លៀងធ្លាក់មានផ្គរពេលណាទៅដល់មេឃក្រោយភ្លៀងជួយផងអូមកជួយឲ្យបងសម្លាញ់ មិនបាច់ជួយទេនាងទៅនៅជាមួយយើងទៅល្អជាងនាងសម្រាប់យើងធ្វើអី ខ្ញុំអត់ទេ នាងសម្រាប់យើងនាងត្រូវសងជីវិតយើងនាងសម្រាប់យើងនាងត្រូវសងជីវិតយើងនាងសម្រាប់យើងនាងត្រូវសងជីវិតយើង